ពួកយើងខ្ញុំរស់នៅក្នុងប្រទេសកាណាដាបានតែប៉ុណ្ណឹងមានតែប៉ុណ្ណឹងអូត្រាមួយត្រាមមួយទៀតពួកយើងខ្ញុំរស់នៅក្នុងប្រទេសកាណាដាបានតែប៉ុណ្ណឹងជិះបានគួយជិះត្រូវពួកយើងរស់នៅក្នុងប្រទេសកាណាដាយើងខ្ញុំបានតែប៉ុណ្ណឹងមានតែប៉ុណ្ណឹងពួកយើងខ្ញុំរស់នៅក្នុងប្រទេសកាណាដាបានតែប៉ុណ្ណឹងមានតែប៉ុណ្ណឹងព្រឹកឡើងបោះចូលក្នុង YouTube ដល់ពេលល្ងាចឡើងបោះចូលក្នុង YouTube នៅក្នុងប្រទេសកាណាដានេះថតប្រទេសប្រដាតបានទេអូថតតែពីទៀតបានជួបប្រដឹងជួបប្រដឹង